ចំឡាយក្នុងការស្វែងរកដំណោះស្រាយនៅថ្ងៃនេះគឺស្ថិតនៅក្នុងដៃរបស់សមាជិកព្រឹទ្ធសភាពីរូបគឺលោក សមរម្យលឹកថាគណៈបកប្រជាធិបតេយ្យដែលកំពុងកាន់អំណាចស្នើរកដំណោះស្រាយតាមរយៈការកាត់បន្ថយចំណាយសាធារណៈនិងយកពន្ធបន្ថែមពីពួកអ្នកមានតែសម្ដៅទាំងនេះត្រូវបានគណៈបកសាធារណរដ្ឋបដិសេធគ្រប់ពេលវេលាប្រសិនបើគណៈបកទាំងពីរមិនសម្រេចឲ្យបាននូវការសម្រុះសម្រួលមុនថ្ងៃច័ន្ទខាងមុខនេះទេរដ្ឋាភិបាលអាមេរិកនឹងបង្ខំចិត្តដំឡើងពន្ធបន្ថែមលើគ្រួសារអាមេរិកាំងហើយធ្វើការបន្ថយចំណាយសាធារណៈយ៉ាងលើសលប់ជាក់
ដែលបានសន្យាស្វែងរកគ្រប់មជ្ឈបាយដើម្បីឲ្យសហរដ្ឋអាមេរិកឈៀសផុតពីវិបត្តិថវិកា ដែលឡាចំពោះលោកអូបាម៉ាវិញបានសម្ដែងនៅសុទ្ធិនិយមក្នុងលក្ខណៈប្រជាប្រយ័ញមួយដែលថ្លែងថាបើសិនជាគណៈបកទាំងពីរមិនអាចឈានទៅដល់ការចុះសម្រុងសម្រួលគ្នាជុំវិញវិធានការកាត់បន្ថយប្រាក់បំណុលទេនោះលោកចង់ឲ្យប្រសិទ្ធភាពបោះឆ្នោតលើគម្រោងតូចមួយដែលអនុញ្ញាតឲ្យប្រជាជនអាមេរិកដែលមានជីវភាពមធ្យមរួចផុតពីការយកពន្ធហើយឲ្យជនដែលគ្មានការងារធ្វើនៅតែអាចបន្តទទួលបាននូវប្រាក់សំណងពីរដ្ឋាភិបាល ទោះយ៉ាងណាគេហាក់មានសង្ឃឹមតិចតួចពីជោគជ័យនៃការពិភាក្សានៅថ្ងៃនេះដោយសារតែគណៈបកទាំងពីរពុំមានការទុកចិត្តគ្នាទៅវិញទៅមក